이 벌떼감 타운. ស្រីស្រីអីលេចចុចតែឌឺថាខ្ញុំនេះមិនចង់បានឈឺគេថាខ្ញុំកំឡោះអាចារ្យពេលឃើញស្រីខ្លះសិខ្វែងតាមផ្លូវឈុំមុតតោះចូលទីសាមៅចង់តែសួរកូនចៅអ្នកណាតែខ្ញុំមើលទៅដូចជាមិនប្រពៃប្រងប្រងងាកមកផលចង់បាំងត្រគាកងកទឿនយូចានសាន់ឡាសំខាន់ឯគេបែរធ្វើចារឹងស្រីស្អាតរលេចពេលណាសែនខឹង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 ស្រីស្រីអីលើរកពីបែកក្រៃបើទឹកបែមិនចង់និយាយគេមិនចង់មើលមកឡើយណាប្រហែលជាមុខខ្ញុំវាគ្មាននិស័យខ្ញុំតែខ្លួនមិនទាន់សម័យមិនលោចដូចគេជាតារាតែចង់ប្រាំខ្ញុំជាបុរសសុភមតែចង់ប្រាំខ្ញុំជាបុរសសុភមចារឹករូបដុំសាសំជាកូនអ្នកចំការតាមសួរដប់បាត់មិនប្រវិចាតាមសួរដប់បាត់មិនប្រវិចាបាត់ហើយសុបអាសែនខឹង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 ចុចចាំតែលុយបាយស្លៀកពាក់មិនសូវលុយគេមិននិយាយរកទេណាគិតយូរទៅសែនគ្រឿនពេងក្រៃសួរតែធ្វើអញ្ចឹងធ្វើអីលោកអើយលោកមិនអុករឡាគេចូលចិនតែលិចារឹកស្រីស្អាតគេចូលចិនតែលិចារឹកស្រីស្អាតចង់ឲ្យគេត្រោថាខ្លួនឯងនេះអស្ចារ្យរកគេលុយព្រោះគេជាតារារកគេលុយព្រោះគេជាតារាអូខ្ញុំខ្លាចហើយសែនខឹងខឹង